បើខ្ញុំជាមនុស្សដែលអត់ drama ខ្ញុំជាមនុស្សងាប់ហួរដាច់ក្បាលដាច់កន្ទុយមិនក៏ខ្ញុំអត់អត់បង្ហាញទៅលើ social media ដាច់ខាតមិនថារឿងហ្នឹងធំប្រប៉ុណ្ណមេឃណាអត់មានណាគេមានឱកាសបានឃើញខ្ញុំ drama ដាច់ខាតហើយបើសិនថាមិនបានខ្ញុំអត់បង្ហាញព្រោះអត់មានណាជួយខ្ញុំបានអីដែលខ្ញុំគិតឃើញគឺបង្ហាញទៅអីអត់មានណាគេជួយខ្ញុំបានផងហើយពេលដែលខ្ញុំថ្ងៃណាមួយខ្ញុំប្រសើរឡើងខ្ញុំត្រឡប់ទៅមើលអាអីដែលខ្ញុំបានបង្ហាញតាំងប៉ុន្មានហើយខ្ញុំមានអារម្មណ៍ថាស្ដាយក្រោយខ្ញុំមានអារម្មណ៍ថាអឺពេលនោះអត់គាត់ធ្វើចឹងសោះខ្ញុំអត់ចង់មានអារម្មណ៍ចឹងណាចឹងទៅខ្ញុំរើសយកផ្លូវដែលមិនបង្ហាញល្អជាងព្រោះបង្ហាញទៅក៏មានណាគេមកជួយយើងអត់មានណាគេមកលើកទឹកចិត្តអត់មានណាគេមកយល់ចិត្តយើងមានតែគេឃើញហើយគេគ្រាន់តែដឹងរឿងយើងតែប៉ុណ្្នឹងហើយក៏ចប់ព្រោះអាហ្នឹងដូចខ្ញុំដែរពេលខ្ញុំឃើញណាគេផុស drama ខ្ញុំបានទៅជួយអីគេបានហងខ្ញុំបានតែត្រឹមមកឃើញថាអូម្នាក់ហ្នឹងមានរឿងចឹងអូម្នាក់ហ្នឹងជួបរឿងនេះហើយរួចខ្ញុំអស់ចោលអញ្ចឹងខ្ញុំគិតយកខ្លួនឯងបោះទៅជាម្នាក់ហ្នឹងវិញថាបើថ្ងៃណាមួយខ្ញុំមានរឿងខ្ញុំគូផុសអត់ខ្ញុំផុសទៅអីបានគេបានតែមកឃើញហើយគេមានណាជួយទេចុងក្រោយជួនកាលស្ដាយក្រោយនៅត្រឡប់ទៅតាមលុបអាហ្នឹងសារដើមវិញទៀតខ្ជិលអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាអត់ចាំបាច់ទេបើសិនចង់ឲ្យបុគ្គលណាមួយឃើញយើងមានរឿងមួយណាគេមានចម្រោះមួយទៀតដាក់ only one ឧទាហរណ៍ឧទាហរណ៍ថាមានរឿងមួយបុគ្គលនឹងមួយហើយចង់ add story អត់ចង់chat ទៅប្រាប់ផ្ទាល់ទេចង់ add story ឲ្យម្នាក់នឹងឃើញហីអានេះខ្ញុំណែនាំហ្មងដាក់ឲ្យម្នាក់នឹងឃើញតែម្នាក់បានអាហ្នឹងយកមាន place ដែរក្រោយយើងមានចំនួនឬក៏យើងមានរឿងអន់ចិត្តអីមួយណាក៏ដោយចង់ឲ្យម្នាក់នឹងឃើញហីឲ្យតែម្នាក់នឹងឃើញតែម្នាក់បានទេព្រោះធម្មតាទេរឿងផ្ទាល់ខ្លួនគេឃើញច្រើនមានចំណេញអាហ្នឹងសម្រាប់ no drama នេះនេះ ខ្ញុំចូលចិត្ត drama OK ឥឡូវសួរមិនបានចូលចិត្តបង្ហាញនៅលើ social media ពេលខ្លះយើងថាយើងជាមនុស្សអ្នកដែលរំអួយចូលចិត្តឲ្យគេដឹងក៏ថាបានប៉ុន្តែមនុស្សខ្លះគេអាចនិយាយបានថាអញ្ចេះគេមិនដឹងថាបញ្ចេញអារម្មណ៍ដឹងទៅឲ្យណាគេដឹងទេព្រោះអីសង្គមបច្ចុប្បន្នឥឡូវនេះគឺយើងពិបាកទុកចិត្តនរណាគេទាំងអស់ប៉ុន្តែបើសិនជាថាអើយើង drama នៅលើ Facebook ហើយវាហើយហើយវាចប់ចប់ហើយពេលខ្លះគេការ drama លើ Facebook ក៏វាជាការបន្ធូរអារម្មណ៍មួយដែរបានត្រឹមតែបន្ធូរអារម្មណ៍ថាអឺយើងទៅរអ៊ូដល់ប្រាប់អ្នកនេះអ្នកនេះគេបានតែត្រឹមតែស្ដាប់ទេគេអត់បានបាននិយាយអីមកលើយើងច្រើនទេបានត្រឹមស្ដាប់ហើយហើយប៉ុន្តែពេលខ្លះយើងគិតថាយើង drama លើ Facebook ចោលទៅដើម្បីឲ្យវាធូរអារម្មណ៍ធូរចិត្តអ្នកខ្លះអាចនិយាយថារឿងវាច្រើនពេកដល់លាក់ទុកក្នុងចិត្តចុះចុះឡើងចុះឡើងវាកើតជា depression ឬមានជាបញ្ហាព្រោះអីសង្គមធ្វើឲ្យមនុស្សខ្លាចមនុស្សដល់អញ្ចឹងទៅវាពិបាកយើងយករឿងរបស់យើងទៅប្រាប់ណាគេម្នាក់ព្រោះអីឥឡូវអាចទុកចិត្តអ្នកណាគេបានប្រាប់ខ្លួនឯងសូម្បីពេលខ្លះខ្លួនឯងក៏មិនអាចទុកចិត្តខ្លួនឯងបានដែរដល់អញ្ចឹងទៅយើងមានតែ drama លេង drama ឲ្យវាធូរឲ្យអារម្មណ៍របស់យើងនោះវាលក្ខណៈថាវាស្រាអះវាសាក់សានបន្តិចអាហ្នឹង ឥឡូវសួរក្នុងនាមអ្នកដឹងសួរចង់ដឹងចំណេះដឹងអានេះក្នុងនាមខ្ញុំជាអ្នកដែលអត់បង្ហាញអញ្ចឹងហើយខ្ញុំរស់នៅជាមួយអាភាពដែលមិនបង្ហាញភាពទន់ជ្រាយនៅលើ social media ហ្នឹងឡើងសមខ្ញុំរស់នៅបែបហ្នឹងវាចូល10ឆ្នាំជាងហើយខ្ញុំរស់នៅប្រើជីវិតអញ្ចឹងអញ្ចឹងទៅខ្ញុំវាសមហើយខ្ញុំចង់ដឹងថាចានៅពេលដែលយើងបង្ហាញទៅលើ social media ចំណុចល្អដែលយើងទទួលបានមកវិញអីគេអានេះអត់សួរផ្ចាញ់ទេណាសួរក្នុងការដែលចង់ដឹងអារម្មណ៍បន្ទាប់ពី show ហើយតើយើងទទួលបានអីត្រឡប់មកវិញធ្លាប់ធ្លាប់សង្កេតអត់ អឺទី1អារម្មណ៍ទី1វាបានរៀងធូរចិត្តទី2មានអ្នកខ្លះគេចូលមក comment ឬក៏និយាយអី មានពាក្យលើកទឹកចិត្ត យ៉ាអញ្ចឹងវាថា ពាក្យ វាបាន លើកទឹកចិត្តពី random people ពី random people អញ្ចឹងមានថាយើងអាចថាអូអ្វីដែលយើងកំពុងតែរអ៊ូរទាំនេះក៏មានមនុស្សមួយចំនួនក៏គេបានជួបរឿងចឹងដែរក៏ដូចជាមនុស្សមួយចំនួនគេបានឃើញអ្វីដែលយើងកំពុងតែនិយាយនៅលើ Facebook គេនឹងលើកទឹកចិត្តយើងថាអូកុំឲ្យយើងធ្វើអញ្ចឹងធ្វើអញ្ចេះធ្វើអញ្ចោអីអញ្ចឹងមានន័យថាពេលខ្លះយើងទទួលអារម្មណ៍ថាកក់ក្ដៅពីមនុស្សដែលយើងអត់ស្គាល់ យើងមានអារម្មណ៍ថាយើងមិនមែនជួបរឿងហ្នឹងតែម្នាក់ឯង តែម្នាក់ឯងទេវាបែបអញ្ចឹងអញ្ចឹងមិនមែនថាការ drama ទាំងអស់វាជាសិតតែរឿងមួយដែលយើងបង្ហាញចំណុចខ្សោយរបស់យើងឬក៏អីទៅទេដូចនិយាយមុនហ្នឹងអញ្ចឹងការ drama ពេលខ្លះហាយើងគ្រាន់តែ drama ឲ្យវាធូរធូរនៅក្នុងចិត្តរបស់យើងណាកុំឲ្យវាតឹងពេកយើងតឹងជាមួយវាហីហើយដល់ពេលយើងចាប់ដើមនៅតែតឹងជាមួយវាអត់បានបញ្ចេញណាអាហ្នឹងវាកាន់តែតឹងដល់អញ្ចឹងនៅពេលដែលយើងបានបញ្ចេញវាខ្លះវាធ្វើឲ្យអារម្មណ៍របស់យើងនឹងវាធូរស្រាលអញ្ចឹងដោយមនុស្សពាក្យច្រើនគេតែងតែចេះរឿងគិតតែពីទុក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 អត់បញ្ចេញមកសោះហេតុអីខ្លាចគេដឹងនិយាយរួមគឺខ្លាចគេដឹងខ្លាចគេដឹងគេវាយប្រហារវាបកមកលើយើងអីអញ្ចឹងទៅថាមួយថ្ងៃមួយថ្ងៃគឺតែអង្គុយ drama និយាយចេះនិយាយចោះឃើញអត់មានឃើញសប្បាយចិត្តសោះឃើញតែពិបាកចិត្តរហូតប៉ុន្តែដូចនិយាយដដែលដដែលអញ្ចឹង តើគេបញ្ចេញនៅណាកើតបើមិនចុះវិញខ្លួនចេញមកគឺពិបាកទប់ចិត្តទាំងអស់អញ្ចឹងមានថាបញ្ចេញនៅលើនោះទៅសុខចិត្តយក random លើកទឹកចិត្តពីអ្នកដែលស្គាល់មកឲ្យយើងនោះវាអ្នកថា motivate វិញ។ តែបើអានេះសម្រាប់អ្នកដែលអត់បង្ហាញនៅលើ social media គេបញ្ចេញចោលនៅកន្លែងណានិយាយឲ្យងាយស្រួលស្ដាប់តើគេមានកន្លែងបញ្ចេញចោលគេនៅណាបើអ្នកផ្សេងខ្ញុំអត់ដឹងទេតែបើខ្ញុំបញ្ចេញចោលមួយខ្លួនឯងយល់អត់ខ្ញុំទៅមានមនុស្សពីរអ្នកនៅក្នុងខ្លួនតែមួយចឹងខ្ញុំអាចយករឿងទាំងអស់ហ្នឹងនិយាយឲ្យវារៀងស្ដាប់មកទៅរៀងបុរាណតិចទៅសេវាចេញមកក្រៅយើងចង់និយាយយើងចង់ post status ហើយយើងដូរពីការ post status ហ្នឹងទៅសេវាចេញមកក្រៅហើយចាំហែកក្រដាសនឹងចោលជួនកាលខ្ញុំធ្លាប់ទៅសេ status មកខ្ញុំធ្លាប់ទៅសេដូចខ្ញុំtoxic ខ្លាំងណាស់ហ្នឹងគឺវាខ្លាំងដល់ level ខ្ញុំខ្ញុំទាញទូរស័ព្ទមកខ្ញុំទៅសេ status ខ្ញុំទៅសេឲ្យខ្ញុំអត់ផុសទេទៅសេឲ្យខ្ញុំលុបវិញអាហ្នឹងខ្ញុំរួចខ្ញុំអស់ក្នុងចិត្តហើយបញ្ចេញចោលហើយអឺសួរថាមិនបើខ្ញុំចាប់បានចំណុចមួយបើនិយាយថាមូលហេតុដែលយើងអត់រកណាគេម្នាក់មកនិយាយប្រាប់ហ្នឹងព្រោះយើងទុកអត់មានទុកចិត្តណាគេមែនមូលហេតុដែលខ្ញុំមិននិយាយប្រាប់ណាគេក៏ខ្ញុំដោយសារខ្ញុំអត់ទុកចិត្តណាគេគ្នាប៉ុន្តែសួរថាយើងធ្វើមិនហ៊ានខ្លួនឯងបានយើងអត់ប្រកែដល់ថ្នាក់អង្គុយហ៊ានខ្លួនឯងបានតេស្តស្មានខ្លួនឯងបានគ្រប់ពេលទេវាមានមានពេលខ្លះ down ពេលខ្លះអីប៉ុន្តែយើងមានជំនួយការដែលជាមនុស្សដែលយើងមិនបាច់ស្គាល់គេគេក៏មិនបាច់ស្គាល់យើងអត់ខេះអត់អីហ្នឹងវាឲ្យតាអារម្មណ៍ពងតាមមិននឹងអូសប៉ះ topic ហ្នឹងហើយចែកដតរហូតអាហ្នឹងធ្វើឲ្យត្រឡប់រស់នៅជាមួយចឹងបានហើយវាខ្លះជាមនុស្សកាន់តែ private ខ្លាំងទៅខ្លាំងទៅខ្លាំងទៅរហូតដល់សូម្បីអ្នកផ្ទះក៏អត់ដែលដឹងរឿងផ្ទាល់ខ្លួនដែរជាពិសេសរឿងដែលបាក់ចិត្តអត់ដឹងហ្មងហើយសួរថាអត់និយាយហ្នឹងលាក់ទុកអត់អត់បៀមទេបញ្ចេញចោលអស់បើមិនចឹងយើងអត់អាចរស់នៅស្រួលខ្លួនទេជាមនុស្សអត់ចេះលាក់អីមានរឿងអីត្រូវស្រែឲ្យតែគ្រាន់តែអត់បញ្ចេញគឺបញ្ចេញបញ្ចេញមួយខ្លួនឯងស្ដាប់មើលទៅវាដូចចម្លែកបញ្ចេញចោលមួយខ្លួនឯង តែខ្ញុំពិតជាអញ្ចឹងមែនហើយខ្ញុំភ្ញាក់ខ្លួនរយៈពេល10ឆ្នាំក្រោយមកដែលខ្ញុំគិតថាខ្ញុំអាចរស់នៅចឹងបានប៉ុន្តែសួរថាខ្ញុំមានសម្ពាធអត់នោះខ្ញុំឡើង clear អស់ហ្មងជាមនុស្សអត់ចូលចិត្តទុកស្អីក្នុងខ្លួនអញ្ចឹងសម្រាប់មកទោះជា drama ឬមិន drama ក៏ដោយមនុស្សគ្រប់គ្នាគេមាន choice រៀងៗខ្លួនហើយគេមានមូលហេតុរៀងខ្លួននេះយើងគ្រាន់តែមកប្រាប់មកវិញញ៉ែថាហេតុអឺហេតុអីអ្នកដែល drama គាត់មានហេតុផលអីហើយអ្នកដែលអត់ drama នៅក្នុង social media គាត់មានហេតុផលអីគាត់គិតអីអញ្ចឹងខ្ញុំខ្ញុំតំណាងឲ្យមនុស្សដែលអត់ចេះ drama នៅ social ហើយវាពិតជារឿងដែលខ្ញុំធ្វើមែនហើយគាត់ជាមនុស្សដែលជួយចិត្តបង្ហាញចឹងមិនមែនថា drama ហ្នឹងចង់បាន attention តែម្យ៉ាងឯងគឺមានផលល្អសម្រាប់ផ្លូវចិត្តគេដែរព្រោះមនុស្សយើងវាមានរបៀបក្នុងការ heal ផ្លូវចិត្តខ្លួនឯងរៀងៗខ្លួនទៅអត់ហ្នឹងហើយអញ្ចឹងសរុបសេចក្តីមកវិញខ្ញុំពីរនាក់គឺជាគ្រាន់តែតំណាងឲ្យមនុស្សពីរក្រុមឯងព្រោះអីយើងឃើញ topic ហ្នឹងគេចូលចិត្តនិយាយវិញនិយាយគ្នាថាស្អីដូចមិនបានមនុស្សចូលចិត្ត drama នៅលើ social media ហើយទៅយើងក៏យកមកនិយាយគ្នាថាហេតុអីបានចូលចិត្តធ្វើចឹងហើយអ្នកដែលអត់ធ្វើចឹងគេគិតអីហើយគេមានវិធីអី heal បើសិនជាអត់ចង់ធ្វើចឹងទៅអត់ចឹងបើអ្នកដែលអត់ចង់បង្ហាញអាចខ្ចីវិធីខ្ញុំទៅប្រើបាន។ តែបើសិនអ្នកចង់ បើ បង្ហាញ ចិត្តបង្ហាញនៅក្នុងលក្ខខណ្ឌមួយដែលដូចគាត់អឺគាត់បង្ហាញមួយតែក៏មិនមែនដល់ថ្នាក់ឲ្យវាអក្រក់អក្រៃស្រាប់តែឲ្យខ្លួនឯងគេមើលឯងគាត់ថាដូចគាត់និយាយមិញហ្នឹងរកក្រុមមនុស្សដែលដូចគ្នាដើម្បីមកទៅជែកគ្នាលើកទឹកចិត្តគ្នាទៅវិញទៅមកនឹងក៏របៀបបាន random people ចូលមកជន់មួយគ្នាហើយខ្ញុំជារបៀបរបស់ខ្ញុំរបៀបរស់នៅម្នាក់ឯង Private private អីចឹងទៅតែជាវិធីដែលយើង heal ខ្លួនឯង។